អាពីរនឹងវាប្រហោះម៉ូតូដល់ពេលវាស្លៀកឈុត Power Ranger ទៅវាប្រហោះម៉ូតូទៅប៉ូលីសហៅវាមកធ្វើកិច្ចសន្យាអប់រំឲ្យទៅវិញទៅពងនិយាយមែនប៉ុន្តែបើសិនមកពីនឹងតដៃប៉ូលីសធ្ងន់ណាស់កុំលេងសើចមួយ Power Ranger អត់បានទេណាអឺប៉ូលីសស្រុកស្រុកចន្ទ្រាខេត្តស្វាយរៀងចាប់អា Power Ranger មិនមែនស្លៀកឈុត Power Ranger ប៉ូលីសចាប់ហៅទៅអប់រំធ្វើកិច្ចសន្យាអត់ទេអាពីរនឹងវាប្រហោះម៉ូតូដល់ពេលវាស្លៀកឈុត Power Ranger ទៅវាប្រហោះម៉ូតូទៅប៉ូលីសហៅវាមកធ្វើកិច្ចសន្យាអប់រំឲ្យទៅវិញទៅមិនមែនទាំងគាត់តែគ្នាស្លៀកឈុត Power Ranger ហ្នឹងក៏ចាប់គ្នាដែរអត់មិនទេកុំយល់ច្រឡំបងប្អូនអស់លោកតាលោកយាយអាពីរនឹងប្រហោះម៉ូតូគេមានទាំងវីដេអូគេមានទាំងអីទៀតបានគេហៅវាមកអប់រំហ្នឹងបើវាមិនប្រហោះម៉ូតូគ្មានណាគេហៅវាមកទេប៉ូលីសគេរវល់ធ្វើការណាស់តែវាប្លែកដែរចេះមាន Power Ranger ណាប៉ុន្តែពូសពូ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 ឆ្ងល់ដែរវាមិនប្រែកាយណាពេលហ្នឹងបើប៉ូលីសចាប់មិនក៏វាមិនប្រែកាយទៅ Power Ranger វាអាចថាប្រែកាយអញ្ចឹងវាគួរណាស់តែប្រើគេហៅថាអឺ power ចុងក្រោយឬក៏ last energy ដើម្បីទល់តបទល់តនេះតបតជាមួយនឹងប៉ូលីសវិញតែនេះអត់ពងនិយាយមែនប៉ុន្តែបើសិនមកពីនឹងតដៃប៉ូលីសធ្ងន់ណាស់កុំលេងសើចមួយ Power Ranger អត់បានទេណាចង់ថាអូ Power Ranger ប្រែកាយអេក៏ទៅមានដែរមែន Power Ranger សពម៉ូតូមកជំងឺយោទៅពីចេះកំងឈុតបានទៀតដល់ Power Ranger ទៀតលយមកទៀតដែរដូចពូនិយាយទៅបើវាពាក់ Power Ranger ជិះម៉ូតូអាណាកចាប់វាអានេះវាលើកអាលើកគេហៅមកអប់រំចឹងហីអានេះវាចូលករណីគេហៅថា Power Ranger ទំនើងអា Power Ranger ទំនើងវាប្រែកាយប្រែអត់ទាន់ពេលនោះវាប្រែកាយតែប្រែអត់ទាន់អូលេសមួយ Power Ranger ណែក្មួយក្មួយខ្លះមើលអត់ទាន់ទេណាជំនាន់ Power Ranger នេះ Spider-Man ឃើញមានហើយ Spider-Man ឃើញមានតាម stop តាមអីដែរ Spider-Man តែឥឡូវចេញ Power Ranger មកវាម្យ៉ាងដែរធ្វើដល់ Power Ranger ឲ្យភ្លើឲ្យប៉ូលីសចាប់អើឥឡូវដូចជាទៅវិញគឺគាត់នៅធ្វើកិច្ចសន្យាអប់រំកុំឲ្យមានករណីលើក្រោយទៀតហើយរឿងចុងក្រោយដែលពូនិយាយពូសប្បាយចិត្តហើយក៏មានមោទនភាពដែរក្នុងនាមជាកូនខ្មែរដែលថតបទកត្រឹមជាមួយបងខេមរៈនៅក្នុងបទដែលមានចំណងជើងថាសៅអើយនាងសៅមកទល់នឹងពេលនេះអឺ MV បទសៅអើយនាងសៅរបស់បងខេមរៈគឺមានអ្នកមើលបានន័យថាក្នុងរយៈពេល24ម៉ោងគឺកើនឡើងដល់ទៅ3លាន view ជាងនេះគឺជាកំណត់ត្រាថ្មីយើងហៅថាឯតទគ្គកម្មថ្មីដែលអាចនិយាយបានថាក្នុងចំណោមបទចម្រៀងកន្ទ្រឹមគឺមានតែគាត់មួយទេដែលបានន័យថាមានអ្នកចូល view ច្រើនជាងគេរយៈពេល24ម៉ោងនៅលើ Facebook ដល់ទៅ3លាន M ឬក៏3ជាង3លាន view ធម្មតាអញ្ចឹងក្នុងនាមពូជាអឺអ្នកដែលចូលរួមគេហៅថាតួអង្គនៅក្នុងនឹងដែរនៅក្នុងការថតបទ MV បទកន្ទ្រឹមរបស់គាត់ហើយក្នុងនាមជាកូនខ្មែរមួយរូបដែលមានសក្តានុពលដែលបានលើកស្ទួយនៅបទកន្ទ្រឹមបែបរំវងប្របីនៃត្រៀមចូលឆ្នាំខាងមុខនេះពូសប្បាយចិត្តនឹងឃើញមានបងប្អូនយើងគាត់ចូលទស្សនារហូតដល់ទៅ3ជាង3លាន view ក្នុងរយៈពេល24ម៉ោងពិតជាមិនធម្មតាមែន Unbelievable.